គេបាទជំរាបសួរបងប្អូនអរគុណដែលបានស្វាគមន៍ចូលមកកាន់កម្មវិធីអានកម្បាំងមួយចំនួនសារវត្តទី21បាទឬក៏ PNM បាទ Professional Network Marketing បាទជួបជាមួយនឹងខ្ញុំអ៊ុយសារពេជ្របាទឬក៏ Mr. Diamond យ៉ាសគេបាទជាសាយផងដែរតែមិនតានិយាយបាទដោយសារតែថ្ងៃក្តៅបាទឥឡូវនេះយើងមកកំសាន្តនៅទស្សនកិច្ចជាមួយនឹងក្រុមគ្រួសារ Be Hip Global Cambodia របស់យើងបាទចំនួន59នាក់មកកំសាន្តនៅទស្សនកិច្ចនៅឌូបៃបាទនៅអាប៊ូដាប៊ីអូខេបាទសប្បាយមែនតើបាទរីករាយមែនតើហើយក៏រៀនបានច្រើនមែនតើបាទវ៉ាវអូខេបាទហើយការពីម្សិលមិញថ្ងៃម្សិលមិញអូខេបាទម្សិលមិញថ្ងៃមួយអូខេបាទដើរលេងចាំមែនតើទៅសមុទ្រខ្សាច់ទៅអាគីដល់ពូជាគេបំផុតអូខេ Bush Khalifa ខាលីហ្វាអូខេបាទជាស្រ័យពូជាគេបំផុតនៅលើពិភពលោកអូខេបាទចំណោទយើងលឿនជាគេបំផុតនៅលើពិភពលោកអូខេបាទទៅកំសាន្តនៅ Ferrari World អូខេបាទ Ferrari World ជិះ Roller Coaster ដែលរំភើបអូខេបាទហើយលឿនជាគេបំផុតនៅលើពិភពលោកវ៉ាវអូខេបាទហើយអ្វីដែលរៀនបានច្រើនមកមួយនោះនៅក្នុងចំណោមច្រើនមែនទែនហើយនោះគឺនៅទីនេះគឺថាប្រកកំណត់មនុស្សគឺថាគិតធំអូខេបាទគាត់គិតថាអ្វីមួយគឺ be the best អូខេបាទអីក៏ពូជាគេអីបងអត់ទីគេអីក៏គាត់ចាប់ដើមធ្វើគឺគិតធំតែម្ដងគេបាទហើយពិសេសមែនតើគេបាទហើយសម្រាប់ប្រធានបទរបស់យើងនៅថ្ងៃនេះអូខេបាទខ្លីៗឥឡូវនេះយើងបានមកដល់សួនច្បារអូខេបាទ Miracle Garden អូខេបាទមកកំសាន្តនៅសួនច្បារផ្កាអូខេបាទរីករាយមែនតើដែលមានប្រភេទរហូតដល់1000ប្រភេទបាទនៃផ្កាអូខេបាទហើយជាប់ World Record ទៀតគេបាទគឺជាប់ Guinness អូខេបាទនៅទីនេះអូខេបាទនៅឌូបៃអូខេបាទវ៉ាវពិសេសមែនតើអញ្ចឹងមកដល់លេងកន្លែងសួនច្បារទៅហើយអញ្ចឹងលើកឡើងប្រធានបទមួយពាក់ព័ន្ធជាមួយការទៅចោះអូខេបាទពាក់ព័ន្ធមួយការអូខេបាទមានការអូខេបាទការមើលឃើញរបស់មនុស្សគឺខុសៗគ្នាអូខេបាទគឺប្រធានបទមួយគឺតើយើងមើលឃើញឱកាសឬក៏មើលឃើញបញ្ហាការមើលឃើញខុសៗគ្នារបស់មនុស្សទៅលើការអូខេបាទឬក៏ទៅលើអីមួយបាទគាត់អាចជាឧទាហរណ៍គឺការអូខេសម្រាប់ក្មេងប្រុសគាត់អាចនឹងឃើញការគាត់បេះលេងកំសាន្តធម្មតាអូខេបាទសម្រាប់ក្មេងស្រីឬក៏នារីអូខេគាត់អាចយកទៅតុបតែងខ្លួនអាចយកទៅលម្អតុបតែងផ្សេងៗឲ្យស្អាតអូខេបាទបាទហិតលេងអូខេបាទនឹងកាអូខេបាទសម្រាប់សម្រាប់បរោះអូខេបាទអាចនឹងគាត់បេះកាយកទៅជូននារីដែលគាត់ស្រឡាញ់ឬក៏ជូនប្រពន្ធគាត់អូខេបាទសម្រាប់អ្នកដែលគាត់ផ្សេងផ្សេងទៀតគាត់អាចមើលឃើញផ្កាគាត់យកផ្កាទៅតុបតែងផ្ទះឬក៏ឯផ្សេងៗអូខេបាទអូខេយ៉ាងណាមិញសម្រាប់អ្នករស់ស៊ីអូខេបាទសម្រាប់អ្នកធ្វើមុខចំនួនគាត់អាចមើលឃើញផ្កាគឺជាឱកាសដែលគាត់អាចយកផ្កាយកទៅតុបតែងនិងយកទៅលក់បានជាប្រាក់ចំណូលអូខេអញ្ចឹងតើយើងមើលឃើញបែបណាអូខេបាទតើយើងមើលឃើញបែបណាចំពោះផ្កាតើយើងមើលឃើញបែបណាចំពោះអ្វីមួយអូខេតើយើងមើលឃើញឱកាសឬក៏បញ្ហាអូខេបាទហើយដូចពាក្យមួយរបស់លោក Winston Churchill ដែលគាត់ជាអតីតនាយករដ្ឋមន្ត្រីអង់គ្លេសគាត់បានលើកឡើងថាបុគ្គលទុតិយនិយមអូខេបុគ្គលបរាជ័យនឹងមើលឃើញបញ្ហានៅក្នុងឱកាសអូខេបាទរីឯបុគ្គលជោគជ័យបុគ្គលសុទ្ធិធិនិយមគាត់នឹងមើលឃើញឱកាសនៅក្នុងបញ្ហាអូខេសំណួរតើយើងមើលឃើញបែបណាអូខេបាទឱកាសឬក៏បញ្ហាអូខេបាទជាចុងក្រោយអូខេបាទនៅលើលោកនេះគឺមានអ្នកជោគជ័យមានអ្នកបរាជ័យមានអ្នកក្រដោយសារតែការគិតការសម្រេចចិត្តអូខេការមើលឃើញការស្ដាប់ការនិយាយសកម្មភាពទម្លាប់អត្តចរិតគឺខុសៗគ្នានាំឲ្យមនុស្សទទួលបានលទ្ធផលខុសៗគ្នាដូចគ្នាដែរអូខេបាទអញ្ច
ឹងតើបងប្អូនមើលឃើញបែបណាឱកាសឬក៏បញ្ហាតើបងប្អូនមើលឃើញពីវិជ្ជមានឬក៏អវិជ្ជមានអូខេអញ្ចឹងនេះជាចំណុចមួយសំខាន់មែនតើនៅលើនេះមានអ្នកជោគជ័យមានអ្នកបរាជ័យមានអ្នកមានអ្នកក្រនៅកន្លែងធ្វើការបុគ្គលិកឆ្នាំបុគ្គលិកខ្ជិលនៅកន្លែងរ៉ូស៊ីមានអ្នករ៉ូស៊ីជោគជ័យអ្នករ៉ូស៊ីបរាជ័យនៅក្នុងថ្នាក់មួយមានសិស្សបកាយមានសិស្សខ្សោយយីរួមនៅលើនេះគឺមានអ្នកជោគជ័យមានអ្នកបរាជ័យសម្រួលតើយើងជាម្នាក់ណាជោគជ័យឬក៏បរាជ័យអូខេបាទហើយយើងពិតជាអាចធ្វើបានអូខេវាមិនងាយស្រួលនោះទេប៉ុន្តែវាសាមញ្ញអូខេគ្រាន់តែយើងធ្វើប្រហែកហើយយើងប្រមាថជាមួយរឿងសាមញ្ញសាមញ្ញទាំងឯងប៉ុន្តែសូមចាំថាប្រមាថស្មើនឹងវិនេះអូខេបាទអញ្ចឹងវាមិនងាយស្រួលទេប៉ុន្តែវាសាមញ្ញដើម្បីជោគជ័យវាមិនងាយស្រួលទេប៉ុន្តែវាសាមញ្ញហើយវាក៏មិនពិបាកពេកដែរប៉ុន្តែវាអាចទៅរួចគេធ្វើដល់ដៃខោះលើមេឃគេធ្វើដល់ដៃម្ដាយលើទឹកគេធ្វើដល់ដៃមួយទៅក្នុងទឹកគេជន់នៅឋានប្រច័ន្ទទៀតគេយើងពុញអ្នកកសាងអង្គរមែនទេបងប្អូននេះ Yes អូខេបាទហើយដោយអាគារខ្ពស់ជាងគេបំផុតនៅឌូបៃនេះអូខេបាទគឺអាគារ Burj Khalifa គេសង់សាងសង់ឡើងខ្ពស់បំផុតអូខេបាទហើយចាក់គ្រឹះនៅលើដីខ្សាច់ Wow អូខេបាទអញ្ចឹងអ្វីក៏យើងអាចធ្វើបានដែរយើងពិតជាអាចធ្វើបានសក្តានុពលរបស់មនុស្សគឺពិតជាអស្ចារ្យអូខេដូចសួនស្មានេះអូខេបាទគឺជាប់ World Record អូខេបាទយកការមកតុបតែងជាយន្តហោះតុបតែងជារូបរាងឯផ្សេងផ្សេងស្អាតមែនតើអូខេបាទអញ្ចឹងយើងពិតជាអាចធ្វើបានអូខេបាទហើយបងប្អូនពិតជាអាចធ្វើបានអូខេយើងជឿជាក់ទៅលើសក្តានុពលនៃមនុស្សអូខេបាទអញ្ចឹងសំណួរតើយើងជឿបែបណាតើយើងសម្រេចចិត្តបែបណាតើយើងមើលឃើញបែបណាឱកាសឬក៏បញ្ហាវិជ្ជមានឬក៏អវិជ្ជមានជោគជ័យឬក៏បរាជ័យសម្រាប់ចំណុចនេះការគិតនិងការសម្រេចចិត្តគឺជាម្ចាស់វាសនារីឯកាយវិការគឺជាម្ចាស់មង្គលបាទជាចុងក្រោយអូខេបាទក្តីសុបិនបាទសម្រាប់ក្រុមគ្រួសារ B Global Cambodia របស់យើងក្រុមនេះនាំមានក្តីសុបិនក្នុងការផ្លាស់ប្ដូរបាទអីបងចូលបងចូលអូខេបាទយើងមានក្តីសុបិនអូខេបាទយើងមានក្តីសុបិនរួមរបស់យើងនោះគឺផ្លាស់ប្ដូរនៅក្នុងកម្រិតចាស់នៅទម្លាប់ចាស់ក្នុងការសិក្សានិងក្នុងការដែលធ្លាប់តែសិក្សាដើម្បីត្រឹមតែបម្រើការងារគេមករៀនដើម្បីដឹកនាំការងារដើម្បីបង្កើតការងារនិងដឹកនាំមុខជំនួញប្រែខ្លួនជាខ្លះជាសហគ្រិនពីព្រោះយើងជឿថាសង្គមជាតិមួយរីចម្រើនគឺសម្បូរទៅដោយសហគ្រិនហើយដើម្បីអាចសម្រេចនៅក្នុងសម្បត្តិនេះយើងមានទស្សនវិស័យដ៏រឹងមាំរបស់យើងនោះគឺ